រដ្ឋមន្ត្រីសិកជនសម្ដេចពិជ័យសនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសបានបញ្ជាក់ថាកម្ពុជាឡាវនៅតែបន្តសហការរួមគ្នាយ៉ាងសិតរមួតនៅក្នុងភាពជានិតចិត្តខាងវិទ្យាព្រប្រៃណីនៅក្នុងឱកាសអញ្ជើញធ្វើទស្សនកិច្ចផ្លូវការនិងវត្តភិបនៅសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមនដឡាវនិងចូលរួមនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិ3ប្រទេសកម្ពុជាវៀតណាមឡាវនៅប្រទេសឡាវ កាលពីព្រឹកថ្ងៃទី14ខែកញ្ញាឆ្នាំ2022សម្តេចពិជ័យសនាទៀបាញ់អបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសបានជួបប្រជុំទ្វេភាគីជាមួយនឹងនាយឧត្តមសេនីយ៍ច័ន្ទសមរ័នច័ន្ទញ៉ាលាត់អបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសឡាវនៅក្រសួងការបរទេសឡាវនៅទីក្រុងវៀងចັນនាយឧត្តមសេនីយ៍ច័ន្ទសមរ័នច័ន្ទច័ន្ទញ៉ាលាត់អបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសឡាវ បាងចាត់តុកដំណើរទស្សនកិច្ចនេះថាជានិមិត្តរូបដ៏សំខាន់នៅក្នុងការចូលរួមចំណាយដ៏ធំធេងនៅក្នុងការពូនជ្រុំនៅចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងបកទាំងទីកងតោបទាំងទីនិងប្រជាជននៃប្រទេសទាំងទីឲ្យកាន់តែជិតស្និទ្ធថែមទៀតជាពិសេសលើវិស័យការ piece ជាតិការងារសន្តិសុខនៃកងតោបទាំងទីអគ្គនាយកបានសម្ដែងដល់ការគ្រប់គ្រងចំពោះកម្ពុជាដែលបានធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំអាស៊ាន នឹងបានខិតខំដោះស្រាយនូវបញ្ហាផ្សេងៗជាច្រើនដែលបានកើតឡើងនៅក្នុងតំបន់អាស៊ាននេះពេលកន្លងមកនេះនៅក្នុងនាមប្រធានភិបាលនិងគងតបប្រជាជនឡាវអគ្គនាយកបានធ្វើការថ្លែងអំណរគុណដល់រដ្ឋាភិបាលកម្ពុជានិងចក្រភពកាមរៈភូមិិនតែបានជួយឧបត្ថម្ភដល់ឡាវនេះពេលកន្លងមកជាពិសេសការបដិវត្តនៅជំនួយនៅក្នុងការទប់ស្កាត់ការជឆ្លងរីដាណានៃជំងឺកូវីដ19នៅក្នុងប្រទេសឡាវ សម្ដេចពិជ័យសេនាទ ිය បានបានបញ្ជាក់ថាបើទោះបីជាមានការរេចរិតបាតនៃជំងឺកូវីដ -19 យ៉ាងណាក៏ដោយប៉ុន្តែកងតបនៃចំណៃប្រទេសទាំងពីរគឺកម្ពុជាឡាវនៅតែបន្តសហការរួមគ្នាយ៉ាងសិតរមួតនៅក្នុងភៀបជាអ្នកចិត្តខាងល្អមិត្តភាពជាប្រពៃណីសํานักលើកម្ពុជាទងអ្នកទំនោកឲ្យដល់កម្រិតជាដៃគូយុទ្ធសាស្ត្រគ្រប់ច្រងជ្រោយនិងយូអង្វែងសម្ដៅពង្រឹងនិងពុរីចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើវិស័យការពិជាតិ សម្ដេចពិជ័យសនាបានចាប់មានចំនួនជឿជាតិថាប្រទេសយើងទាំងពីរពិតជាមានភាពចាំបាច់ជាយុទ្ធសាស្ត្រនៅក្នុងការត្រៀមខ្លួនឲ្យបានល្អពង្រឹងការទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែចិតស្និទ្ធនៅក្នុងភាពជាអ្នកចិត្តខាងល្អរវាងកម្ពុជាឡាវដែលជាគ្រឹះសម្រាប់នាំមកនូវការអភិវឌ្ឍលើគ្រប់វិស័យនិងភាពសុខសាន្តរបស់ប្រទេសជាតិជាពិសេសបន្តខិតខំលើកម្ពុជានៅកិច្ចសហប្រតិបត្តិការ តលើវិស័យការពីចិត្តចាស់ទាំងនយោបាយសន្តិសុខការទំនាក់ទំនងការទូតយោធាឲ្យមានភាពប្រសាឡើងថែមទៀតសម្ដេចពិជ័យស្នាទាបាញ់ក៏បានធ្វើការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលកងទ័ពនិងប្រជាជនឡាវពិសេសឯកឧត្តមរដ្ឋមន្ត្រីក្រសួងការពីចិត្តឡាវដែលជានិច្ចកាលជាតែងតែគ្រប់គ្រងដល់ចាននិងសហការល្អជាមួយនឹងរដ្ឋាភិបាលកងទ័ពនិងប្រជាជនកម្ពុជាដែលបានលើកកំពស់ចំណងសាមគ្គីភាពប្រជាជននិងជាជាមិត្ត តែជាដៃគូសហប្រតិបត្តិការកងទ័ពប្រជាធិបតេយ្យទាំងពីរគឺកម្ពុជាឡាវ